យើងមានបុណ្យយើងកើតមកមានយាយតាល្អមានម៉ាក់ល្អក៏ណាបើអ្នកដែលខ្វះបុណ្យណានិយាយចឹងមិនមែនបានន័យថាមើលងាយមើលថោកទេទេប៉ុន្តែវាអញ្ចឹងហ្មងមនុស្សទៅម៉ែឪបែកបាក់គ្នាឬក៏ត្រូវគ្រោះថ្នាក់អីអីចឹងទៅពិបាកអញ្ចឹងណាគាត់ណាអញ្ចឹងក្នុងធម៌ថាបើយើងមានបុណ្យពីអតីតមកយើងមកជាតិនឹងម៉ែឪគ្រួសារល្អប៉ុន្តែបើយើងអត់ប្រឹងធ្វើល្អតទៅទេអស់ហើយអស់បុណ្យចាស់ហ្នឹងហើយអញ្ចឹងបានត្រូវចេះបូជាថ្វាយអង្គមព្រះចេះធ្វើទានហើយមិនមែនចាំបាច់តែមកធ្វើបុណ្យមួយព្រះសង្ឃទេគាត់ណាមិត្តភ័ក្តិកូនពិបាកមិត្តភ័ក្តិកូនអត់ចេះកូនជួយពយល់មិត្តភ័ក្តិខ្វះខាតនេះខ្វះខាតនោះយើងអាចជួយអីបានយើងជួយអញ្ចឹងណាគាត់ណាហើយអឺដូចថាបើកូននៅមិត្តភ័ក្តិប្រហែលប្រហែលគ្នានេះមិនសូវជាខ្វះខាតទេប៉ុន្តែបើកូនមើលទៅក្រោមតិចណាមានអ្នកខ្វះខាតច្រើនអញ្ចឹងកូនមានអីអាចជួយបានជួយព្រោះការធ្វើល្អនេះបុណ្យនេះវាជាទ្រព្យខាងក្នុងកែវកងផ្ទះឡាននេះរបស់ខាងក្រៅគាត់ណាទ្រព្យខាងក្រៅហើយទ្រព្យខាងក្រៅយើងប្រើយូរយូរទៅអស់ បាត់បង់ ហ្នឹងហើយហើយបុណ្យណាយើងចាយបុណ្យហ្នឹងយូរយូរទៅក៏អស់ដែរបុណ្យយើងហ្នឹងបើយើងនិយាយសាមញ្ញររទៅយូរទៅចេះខ្សេវទៅខ្សេវទៅយើងនិយាយពីឡានវិញបើកយូរយូរទៅអស់អីគាត់អស់អីអស់សាំងហ្នឹងហើយហើយអញ្ចឹងត្រូវរៀនធ្វើបុណ្យថ្មីគាត់ណាហើយបុណ្យហ្នឹងកូនកុំគិតថាអូតលហៅភ្ញៀវធ្វើរោងកូនជួយសัตว์មួយលួងទឹកក៏បានបុណ្យដែរកូនដាំដើមឈើមួយដើមក៏បានបុណ្យដែរកូនបោសសម្អាតទីធ្លាដែលមិនសូវស្អាតក៏បានបុណ្យទៅផ្ទះយើងរៀបចំឲ្យបានស្អាតជួយកិច្ចការងារម៉ាក់ជួយកិច្ចការងារលោកយាយលោកតាហ្នឹងក៏បានបុណ្យហើយម៉ាក់យាយចាស់ទៅកូនទៅជួយបម្រើក៏បានបុណ្យដែរគាត់ណាអញ្ចឹងបុណ្យហ្នឹងនៅក្នុងចិត្តយើងចិត្តយើងល្អអត់សូវតូចចិត្តអន់ចិត្តងងែងក់មួម៉ៅសៅមងអីទេបើកូនចង់សំណាងល្អកូនកុំជួយចិត្តងងែងក់តូចចិត្តមួម៉ៅណាកូនណាតែកូនធ្វើចិត្តឲ្យសប្បាយកូនមានសំណាងល្អបើកូនបើភាសាក្មេងមួយថ្ងៃសែតសែតណាសែតសួយឯងកូនបងប្អូនសួយសែតណាអញ្ចឹងយើងរៀនដូចថារឿងណាទុកចោលបានទុកចោលកុំប្រកាន់ណាកូនណាណាកូនណាហ្នឹងហើយកុំយកមកអូវាមិនសមនិយាយចឹងដាក់អញស្អីស្អីចឹងធ្វើឲ្យយើងកើតទុកដល់កើតទុកទៅខាតបុណ្យ